ប្រិមត់ជាតីមេត្រីក្រៃដឹងដំណឹងមិត្តរួមអាចិភ្លាមស្រាប់តែសួរវីសានិងស្វាមីតើធ្វើតេស្តរកគូវីដ19រួចក៏បង្ហោះសាថាចាថាតើសួរវីសានិងស្វាមីបានបង្ហោះសាបែបណានោះបន្តពីទៅធ្វើតេស្តរកមិនរកគូវីដ19ឥឡូវយើងតាមដានពលរដ្ឋលំអត់ទាំងអស់គ្នាប្រិមត់ជាច្រើនបានជ្រៀមដឹងឲ្យថា តាមការបញ្ជាក់ឈ្មោះកែវច័ន្ទនិមលជាពិធីការិនីហងមៀថាខ្លួននឹងប្តីព្រមទាំងកូនស្រីរបស់ខ្លួនអាយុ10ឆ្នាំបានធ្វើតេស្តរកមេរោគ COVID-19 កាលពីថ្ងៃទី8គឺលទ្ធផលចេញមកមាន COVID-19 ទាំងគ្រួសារដោយឡែកគាត់បានប្រាប់ថាគាត់បានឆ្លង COVID-19 ពីរនាក់ដឹកនាំថតស្ប៉នឈ្មោះទីតូ ព្រੂកាលអំឡុងថ្ងៃទី27 28ខែកុម្ភៈឆ្នាំ2021គាត់បានទៅជួយថតវីដេអូដើម្បីចូលរួមផ្សព្វផ្សាយអំពីការការពារជំងឺកូវីដ -19 ហើយតើបតែថ្មីៗតើព័ន្ធបានដឹងដំណឹងថាអ្នកដឹកនាំថតស្ពតឈ្មោះទីតូនោះមានវិជ្ជមានកូវីដ -19 រហូតមកដល់ពេលនេះកម្ពុជាតារាល្បីៗជាពិសេសនៅហងមាន អាចមានជោគពពាន់ជាមួយឈ្មោះទីតូដោយឡែកបងកៅច័ន្ទនិមលនិងគ្រូសាត្រូវបានដាក់ឲ្យសម្រាប់ព្យាបាលនៅអឌិន Anti-contingental និងត្រូវបានអនុញ្ញាតឲ្យស្នាក់នៅរួមបន្ទប់តែមួយជុំប្តីនិងកូនជាក់ស្ដែងលើកពីនេះតទៅម្សិលមិញនេះតារាចម្រៀងលោកណបបញ្ញរិនបានបញ្ជាក់ថា ក وات ក៏ត្រូវបានរកឃើញមានផ្ទុកជំងឺ COVID-19 ដែរសូមអំពីវនីវបងប្អូនទាំងអស់ដែលពាក់ព័ន្ធជាមួយនឹងលោកនបបញ្ញរិនសូមមេត្តាទៅធ្វើតេស្តរោគជំងឺ COVID-19 ជាបន្ទាន់ក្រយដឹងដំណឹងភ្លាមស៊ូវិសាក៏បានទៅធ្វើតេស្តជាមួយគ្រូសាក្នុងនោះក៏បានបង្ហោះសាថាខ្ញុំទាំងពីរនាក់បានធ្វើតេស្តរួចរាល់ហើយ រ ूम ទាំងតារាចម្រៀងនិងក្រុមការងារជាច្រើនអ្នកទីនដែលតព្វពន់លទ្ធផលយ៉ាងណាថ្ងៃស្អែកយើងនឹងបានដឹងអារម្មណ៍ពេលនេះវល់វល់ណាស់តែខ្ញុំត្រូវតែរំមាំដើម្បីប្រជុំនឹងរឿងគ្រប់យ៉ាងចាក្រោយពីទទួលដំណឹងថាគ្រួសារអ្នកនាងកែវច័ន្ទនិមលនិងលោកនបាញ់រិទ្ធមានផ្ទុកកូវីដ -19 សុខវិសានិងស្វាមីក៏បានរស់រាន ទៅពិនិត្យរោគជំងឺ Covid-19 នេះដែរជាពិសេសនោះក្រមការងារក៏ដូចជាតារាដតីទៀតនៅហងមានគឺត្រូវធ្វើតេស្តរោគមេរោគ Covid-19 ទាំងអស់គ្នាលទ្ធផលក៏មិនទាន់ដឹងថាស៊ូវិសានិងស្វាមីអាចផ្ទុក Covid-19 ដែរឬអត់នោះយើងនឹងតាមដានជាបន្តទៀតចា៎ហើយតេតងនឹងពលមេនេះដែរក៏សូមនិយាយតែត្រឹមនេះ សូមចុច subscribe និងគ្រប់កណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីថ្មីជាបន្តទៀតសូមអរគុណសូមគោរពលា